អ្វីដែលបងប្អូនខ្មែរគួរធ្វើនៅពេលនេះគឺការផុសរូបផុសវីដេអូដែលពាក់ព័ន្ធនឹងទុក្ខសោកទុក្ខវេទនារបស់ប្រជាជនខ្មែរទៅកាន់ពិភពលោកឲ្យបានច្រើនអ្វីដែលអាចធ្វើបានគឺបងប្អូនយើងជួយគ្នា មានសល់អីទៀតទេ បើបងប្អូនមិនចេះធ្វើវីដេអូបងប្អូនអាចជួយ share ឲ្យបានច្រើនវីដេអូណាក៏បងប្អូនជួយ share ទៅឲ្យតែពាក់ព័ន្ធនឹងទុក្ខសោកវេទនារបស់ប្រជាជនខ្មែរដែលពួកអាចោសៀមវាបំពេញមកនៅនៅពេលនេះមកលើប្រជាជនកម្ពុជាយើងម្ដងហើយម្ដងទៀតធ្វើឲ្យពួកគាត់រងទុក្ខវេទនាគ្មានពេលស្រាកស្រាន ម្ដងហើយម្ដងទៀត8ធ្នូ2025កុមារកំពុងតែរៀនរៀនឮស្នូរគ្រាប់កំភ្លើងត្រហោយំរកម្ដាយចំណែកឯម្ដាយឪពុកត្រហោយំរកកូនដើម្បីរៀបចំវង្វេចរៀបចំខោអាវជំលះទៅរកទីទួលសុវត្ថិភាពទុកសោកដ៏ឈឺចាប់នៅក្នុងរដូវកាលច្រូតកាត់នេះប្រជាជនខ្មែរនៅក្បែរព្រំដែនសែនចងចាំឈឺចាប់ដល់មហិច្ឆមាអ្នកទាំងអស់គ្នាដែលមិនជួបរឿងរ៉ាវទាំងអស់នេះប្រហែលគ្មានថ្ងៃយល់គ្រាប់កំភ្លើងធ្លាក់ក្បែរសាលារៀនក្មេងយំកងរំពងគ្រាប់កំភ្លើងធ្លាក់ក្បែរលំនៅឋានសត្វចិញ្ចឹមស្រែកយំផ្សេកផ្សាយពេញផ្ទះឪពុកម្ដាយស្វែងរកម៉ូតូម្ដាយស្វែងរកខោអាវដើម្បីនាំកូនមកកាន់ទីទួលសុវត្ថិភាពការឈឺចាប់ព្រឺព្រួចភ័យខ្លាចការរងារបស់កុមារកំពុងតែជួបរងគ្រោះដោយសារតែថៃបើកការវាយប្រហារមកលើកម្ពុជាម្ដងហើយម្ដងទៀតឥតឈប់ឈរបាទបងប្អូនទាំងអស់គ្នាសូមចែករំលែកវីដេអូនេះឲ្យបានច្រើននេះគឺជាទិដ្ឋភាពដ៏ឈឺចាប់ផ្ដើមចេញពីភាគីថៃនៅក្នុងថ្ងៃទី8ខែធ្នូឆ្នាំ2025បាទខេត្តជាយដែនគឺជួបនៅទុក្ខលំបាកមែនទែនបងប្អូនបាទសូម share វីដេអូនេះទាំងអស់គ្នាបាទ។